លៀនរៀលជូនតដល់អធិជនបានជ្រើសរង្វាន់នៅក្នុងខណ្ឌកំពង់ឆ្នាំងគឺជាកសិកោបន្តពីបានប្រគល់រង្វាន់ធំ100លៀនរៀលដល់អ្នកខេត្តកំពតក្រុមការងារដំណើរកម្មហ៊ុនបានបន្តយកទឹកប្រាក់100លៀនរៀលទៅប្រគល់ដល់អ្នកមានសម្ដាងម្នាក់ទៀតគឺមានឈ្មោះភឿងថុនភេទប្រុសអាយុ45ឆ្នាំមករបស់កសិកោរស់នៅភូមិទំនប់ឃុំត្រងិលស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងចិត្តភ្នំនាងកងរៃ ក្រៅពីទូបានប្រវត្តិទីនេះលោកនាយកទៅជួយជុលផ្ទះឲ្យបានល្អប្រសើរហើយប្រាក់មូលចំណៃទៀតទិញសម្ភារចាំចាំសម្រាប់លូបង្ហតាមដើម្បីជួយទំនុកអម្រុងជីវភាពគ្រួសារទៅថ្ងៃអនាគតចុងក្រោយលោកភឿងធុនបានថ្លែងអំណរគុណចំពោះក្រុមហ៊ុនភេជ្ជពើកំពុងខ ੜ បៅដែលបានបង្កើតការវិធិផលរព័ន្ធនៅទឹកប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ដែលបានជួយកែប្រែដល់ជីវភាពដែលធ្លាប់តែលំបាកឲ្យប្រែមកជាល្អប្រសើរដូចនេះ